សមាគមកីឡាបាល់ទាត់ក្រសួងអភិបាលរួមជាមួយនឹងក្លឹបបាល់ទាត់ Life Khat ប្រស័យអនុមានលក្ខណៈសម្បត្តិគ្រប់គ្រាន់និងទទួលបានកៅអីឡើងទៅប្រជែងជើងឯក Cambodian Premier League រដូវកាលឆ្នាំ 2024-2025 ជាផ្លូវការការទទួលបានកៅអីឡើងទៅប្រជែងជើងឯក League កំពូលកម្ពុជាជាផ្លូវការនេះគឺបន្ទាប់ពីក្លឹបទាំងពីរបានបំពេញតាមលក្ខខណ្ឌ CPL ជោគជ័យដោយជាប់អាជ្ញាប័ណ្ណក្លឹបជាតិនិងបន្ទាប់ពីក្លឹបទាំងពីរបានបញ្ចប់រដូវកាល 2023-2024 នៃជម្រើសជើងឯក Cambodian League 2ដោយក្លឹបបាល់ទាត់ Life ខេត្តព្រះសីហនុជាក្រុមជើងឯកស្របពេលដែលក្រសួងអភិបាលជាក្រុមជើងឯករងក្លឹបបាល់ទាត់ Life ខេត្តព្រះសីហនុមានលោកប្រាក់សវណ្ណារាជាគ្រូបង្គោលស្របពេលដែលក្រសួងអភិបាលមានលោកសុំវណ្ណាជាគ្រូបង្គោលដូចគ្នាបានទទួលអញ្ញាបានក្លឹបកម្រិតថ្នាក់ជាតិបន្ទាប់ពីក្លឹបទាំងពីរបានបំពេញតាមលក្ខខណ្ឌសំខាន់សំខាន់ក្នុងចំណោមលក្ខខណ្ឌចំនួន5របស់ក្រុមហ៊ុនលីករបស់កម្ពុជានេះឱកាសនោះឯកឧត្តមនីអាដាមសនីឈូនសារ៉ាណេអនុរដ្ឋលេខាធិការនិងជាប្រធានសមាគមកីឡាបាល់ទាត់ក្រសួងអភិបាលបានបង្ហាញឆន្ទៈមោះមុតនិងមិនឲ្យសមាគមកីឡាបាល់ទាត់ក្រសួងអភិបាលខ្លាយជាសមាគមសម្រាប់ផ្ដល់ពិន្ទុឲ្យក្លឹបផ្សេងនោះទេហើយឯកឧត្តមនៅតែឈលលើគោលការណ៍ជាតិនិយមខ្ពស់មិនប្រើប្រាស់កីឡាករបរទេសដាច់ខាតដោយឯកឧត្តមនៅតែមានទំនុកចិត្តខ្ពស់ថាកីឡាករកូនខ្មែរនឹងអាចធ្វើបានមិនតែប៉ុណ្ណោះឯកឧត្តមប្រធានសមាគមតែងតែបណ្ដុះគំនិតដល់កីឡាករនិងគ្រូៗគឺត្រូវរួមចំណែកនៅក្នុងការកសាងសង្គមជាតិមានដូចជាការបរិច្ចាគឈាមការចែករំលែកការចូលរួមសម្អាតបរិស្ថាននិងធ្វើសកម្មភាពផ្សេងៗទៀតដើម្បីសង្គមជាតិដោយឡែកលីគកំពូលកម្ពុជារដូវកាលក្រោយនឹងមានក្រុមចំនួន11ចូលរួមរួមមានក្រុមបាល់ទាត់អង្គរ Tiger បង្កេតគ្រីវងសុកសានជ័យ Naga World ភ្នំពេញក្រោនព្រះខណ្ឌរិទ្ធស្វាយរៀងកងយុទ្ធពលខេមរៈភូមិន្ទ Visakha ISI និងកៅសានជ័យនិងសមាគមកីឡាបាល់ទាត់ក្រសួងអភិបាលរួមជាមួយនឹងក្លឹបបាល់ទាត់ឡាត់ខេត្តព្រះសីហនុដែលក្រុមឡើងមកពី League 2នេះផ្ទាល់តែម្ដងក្នុងរដូវកាល 2024-2025 ក្រុមនឹងចាប់ផ្ដើមនៅខែសីហាឆ្នាំ2024ខាងមុខនេះផងដែរខ្ញុំងិនមករារីកា